បាទស្វាគមន៍បងប្អូនចឹងសម្រាប់បងប្អូនបោះស្អីអីណាដែលចង់ធ្វើការផ្នែកសន្តិសុខបាទត្រូវការជ្រើសរើសបន្ទាន់ប្រាក់ខែ250ដល់350ដុល្លារមានលុយបាយនិងកន្លែងស្នាក់នៅបាទអញ្ចឹងចំពោះអត្ថប្រយោជន៍ទាំងអស់នេះបងប្អូនអាចសួរគាត់បញ្ជាក់បន្ថែមទៀតបានបាទតើអត្ថប្រយោជន៍250ហ្នឹងធ្វើការមួយខែប្រហែលថ្ងៃបាទមានឈប់សារអតិថិមានឈប់ប៉ុនអត់មានលុយអូធីលុយអត់ចឹងណាបាទអញ្ចឹងប្រាក់ខែ250 ដល់ 350គឺប្រាក់ខែសន្តិសុខយើងច្រើនគាត់បានដែរអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ចំពោះការងារនេះអាចតាក់ទងសួរនាំបន្ថែមទៀតបានតាមរយៈលេខទូរស័ព្ទ0966662279បាទអញ្ចឹងបងប្អូនដែលប្រើ Telegram អាចឆាតសួរនាំគាត់សិនទៅហើយចំពោះការងារនេះមានលក្ខខណ្ឌអីខ្លះក្នុងការជ្រើសរើសហើយធ្វើការប្រមាណម៉ោងហើយបងប្អូនចង់ដឹងពីអត្ថប្រយោជន៍ឬមួយក៏ព័ត៌មានអីផ្សេងៗសួរគាត់តាមនឹងទៅមុននឹងយើងសម្រេចចិត្តថាធ្វើការអីមួយចឹងណាបាទអញ្ចឹងជូនពរបងប្អូនទទួលបានឱកាសការងារល្អជួបគ្នានៅវីដេអូក្រោយ